Soom korup nang chumrip suwa oh lok lok srai ne neng kanya nang premateng oh kne chie ti me trai. Pat chie rum phep na. Pre neng toj naro dom chen na klai chie tu ai khanong ksai phep yun kore. Doi sa tae teb ko sol tang pi toj pre neng naro dom chen na klai chie tu ai khanong ksai phep yun kore. Dal teb tae thua pi thi cho kai san ya kong tra ka nghe kaal pi pel thamay thamay ni. តាមការបញ្ជាក់របស់អ្នកដឹកនាំរឿងជនជាតិកូរ៉េលោកមីនហេនៃក្រុមហ៊ុន Independent Film បានសម្រេចចេញជ្រើសរើសព្រះនាងតូចនៅរ៉ូដំជេនណាជាតួឯកក្នុងរឿងក្លិនពីដោនៃផ្លែល្ហុងការចុះកិច្ចសន្យាទទួលការងារជាលក្ខណៈអន្តរជាតិនេះគឺធ្វើឡើងតាំងពីរុស្ស៊ីថ្ងៃទី4ខែសីហាកន្លងទៅម្ល៉េះប៉ុន្តែអ្នកដឹកនាំរឿងរូបនេះទើបតែទម្លាយជាសាធារណៈដោយបានបញ្ជាក់ថា ព្រះមេដារបស់ព្រះនាងចេនណាអ្នកអង្គម្ចាស់នរោត្តមបុផារីនិងអ្នកដឹកនាំរឿងបានយល់ព្រមចុះហត្ថលេខាលើកិច្ចសន្យាសម្រាប់ការសម្ដែងរបស់ព្រះនាងក្នុងខ្សែភាពយន្តថ្មីនេះគួរបញ្ជាក់ថាព្រះនាងតូចនរោត្តមចេនណាមានទេពកោសលដ៏ល្អឯករបស់ទ្រង់តាំងពីការច្រៀងការរាំនិងការសម្ដែងបានយ៉ាងល្អទទួលការគោរពស្រឡាញ់និងក៏សរសើរយ៉ាងខ្លាំងពីសំណាក់មហាជនទូទាំងប្រទេសកម្ពុជា ចារូបភាពមែនតើព្រះនាងតូចនរោត្តមចេនណានិងសម្ដែងជាតួឯងក្នុងរឿងក្លិនពីដោនៃផ្លែល្ហុងដែលជាខ្សែភាពយន្តកូរ៉េតើបតើចុះកិច្ចសន្យាកុងត្រាកាលពីពេលថ្មីថ្មីនេះយើងនឹងទន្ទឹងរង់ចាំមើលទាំងអស់គ្នាថាតើព្រះនាងតូចនរោត្តមចេនណាពេលដែលសម្ដែងជាមួយនឹងជនជាតិកូរ៉េតើព្រះនាងសម្ដែងបានល្អប៉ុណ្ណានោះ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា